សួស្តីអ្នកនរគ្នាខ្ញុំបាទតាំងជំហរសូមស្វាគមន៍មកកាន់ CFU e-sport League ហើយថ្ងៃនេះយើងនឹងណែនាំពីទូរស័ព្ទប្រភេទថ្មីមួយគឺ Xiaomi Redmi K30S ដែលជាម៉ូដែលចុងក្រោយបំផុតរបស់ក្រុមហ៊ុន Xiaomi ទូរស័ព្ទនេះត្រូវបានបង្ហាញពីជាផ្លូវការនៅថ្ងៃទី27ខែតុលាឆ្នាំ2020វាបានដាក់លក់ជាផ្លូវការនៅថ្ងៃទី11ខែ11ឆ្នាំ2020ផងដែរវាគឺជាទូរស័ព្ទម៉ូដែលចុងក្រោយដែលដើរដោយប្រព័ន្ធដំណើរការ Android 10 មានថាមពលថ្មរហូតដល់5000 អាំពែដែលអាចប្រើប្រាស់បានមួយថ្ងៃបន្ថែមពីនេះវាក៏ជាទូរស័ព្ទដែលមានបណ្ដាញ 5G ដែលជាចំនួនចុងក្រោយផងដែរនេះគឺជាទូរស័ព្ទ Xiaomi Redmi K30S ដែលជាម៉ូដែលចុងក្រោយបង្អស់របស់ក្រុមហ៊ុន Xiaomi ឥឡូវនេះយើងធ្វើការអនុវត្តទាំងអស់គ្នានៅក្នុងប្រអប់នេះយើងឃើញមានក្រដាសព័ត៌មានចំនួន1ក៏ដូចជាទូរស័ព្ទ Xiaomi Redmi K30S ព្រមទាំងយើងឃើញមានឆ្នាំងសាកចំនួន1គឺដោយឆ្នាំងសាកមួយនិងដុំឆ្នាំងសាកមួយផងដែរនេះគឺជាឆ្នាំងសាកថ្មរបស់ Redmi K30S ដែលត្រូវបានគេកែលម្អជាមួយបច្ចេកវិទ្យា MI FC ដែលគ្រប់គ្រងការសាកថ្មល្បឿនលឿន33វ៉ាត់និងអាចសាកថ្មត្រឹមតែរយៈពេល1ម៉ោងតែប៉ុណ្ណោះយើងឃើញថាឆ្នាំងសាក Redmi K30 នេះវាមានទំហំសមល្មមហើយនេះគឺជាដោយ connector សម្រាប់ភ្ជាប់ជាមួយ headphone ដោយសារទូរស័ព្ទ Redmi K30 នេះវាមិនមានរន្ធដុតកាសដូចជា iPhone នោះដែរនេះគឺជា Redmi K30 ដែលវាត្រូវបានដំឡើងជាមួយនឹងជ័រផ្លាស្ទិកយ៉ាងដែលមានស្វិតហើយវាមានឈ្មោះ Redmi នៅខាងលើដែលយើងអាចឃើញបានទូរស័ព្ទ Xiaomi Redmi K30 នេះវាមានពណ៌ចំនួន2នេះគឺជាពណ៌ Cosmic Black មើលទៅចាំងហើយគួរឲ្យទាក់ទាញខ្លាំងមែនទែននៅពេលវានៅក្រោមពន្លឺនៅផ្នែកខាងស្ដាំនៃទូរស័ព្ទមានប៊ូតុងសំឡេងបូកដកជាប់ជាមួយគ្នាតែម្ដងចំណែកនៅផ្នែកខាងក្រោមបន្តិចនៃប៊ូតុងសំឡេងគឺមានប៊ូតុងបិទបើកភ្ជាប់ជាមួយនឹងកន្លែង scan មេដៃដែលបង្កប់នៅក្រោមផ្នែកប៊ូតុងនោះចំពោះផ្នែកខាងលើនៃទូរស័ព្ទគឺវាមានរាងរាបស្មើហើយនឹងមានប្រហោងចំនួន3ដោយក្នុងនោះមាន microphone ចំនួន1ចំពោះផ្នែកខាងក្រោមនៃទូរស័ព្ទវាមានរុនសំឡេងចំនួន1រុនសាកថ្មប្រភេទ Type C microphone ហើយនឹងមានរុន SIM ចំនួន1ដែលយើងអាចដាក់ SIM បានចំនួន2ក៏ប៉ុន្តែយើងមិនអាចបន្ថែម micro SD បាននោះទេទូរស័ព្ទនេះត្រូវបានគេបំពាក់ដោយកញ្ចក់ការពារ Gorilla Glass 5ទាំងមុខទាំងក្រោយដែលវាមិនងាយឆ្កូតនិងបែកទោះបីជាយើងធ្លាក់ក្នុងកម្រិតមួយសមរម្យ Redmi K30 វាមានអេក្រង់ LCD ទំហំ 6.67 អ៊ីងដែលមានកម្រិតពន្លឺ FHD+ គុណភាពបង្ហាញរបស់វាគឺ1080 គុណនឹង2400និងអត្រា refresh របស់វាគឺ 144Hz យើងអាចប្រើប្រាស់កម្មវិធីឬការលេងហ្គេមបានយ៉ាងងាយស្រួលបំផុតដោយមិនមានភាពរអាក់រអួលយើងក៏អាចលេង Facebook YouTube ដោយមានរូបភាពច្បាស់និងត្រជាក់ភ្នែកបំផុតផងដែរបន្ថែមពីនេះវាក៏បំពាក់មកជាមួយនឹងកាមេរ៉ាទំហំ20 megapixel ដែលអាចទ្រទ្រង់កម្រិតវីដេអូ slow mo ចំនួន 120Hz វាត្រូវបានបំពាក់ដោយកាមេរ៉ាខាងក្រោយ3គ្រាប់ដែលជាកាមេរ៉ា Sony IMX682 ទំហំ64 megapixel ជាមួយកាមេរ៉ាចម្បងមាន f1.84 aperture ultra lens ទំហំ18 megapixel 123 ដឺក្រេនិងមានកាមេរ៉ាទំហំ5 megapixel ដែលជួយសម្រួលឲ្យរូបភាពមានរូបភាពកាន់តែច្បាស់និងដិតជាងមុនផងដែរទូរស័ព្ទនេះបានភ្ជាប់មកជាមួយការថតវីដេអូ 8K និងមុខងារ slow mo ដែលអាចឲ្យយើងថតរូបនិងបង្កើតវីដេអូប្រកបដោយភាពច្នៃប្រឌិតផងដែរចំពោះកាមេរ៉ានៅលើទូរស័ព្ទដៃ Xiaomi Redmi KS30 នេះត្រូវបានភ្ជាប់មកជាមួយនៅរបៀបនៃការថតជាច្រើនដូចជា Photo, Portrait, 64 មេ Night Mode, Slow Mo វីដេអូព្រមទាំងអាចថតវីដេអូកម្រិត 8K ផងដែររូបភាពដែលថតចេញពីមុខងារ Photo វាមាន detail ល្អគ្រប់គ្រាន់អមជាមួយពណ៌ដិតល្អត្រជាក់ភ្នែកផងដែរបើយើងនិយាយពីកាមេរ៉ា Selfie វិញវាអាចថតរូបបានយ៉ាងច្បាស់នៅពេលថ្ងៃប៉ុន្តែសម្រាប់ពេលយប់វិញវាធ្វើមិនបានល្អនោះទេហើយចំពោះកាមេរ៉ា64មេវាអាចចាប់បានយកភាពបានយ៉ាងល្អិតនិងមានរូបភាពរស់រវើកផងដែរI don't deny there's some strange evolutionary process going on, but mankind won't be destroyed. The fact that you and I are working here today is evidence of that.
រស័ព្ទ Redmi K30S ត្រូវបានបំពាក់ដោយបន្ទះ chip Snapdragon 865 រួមបញ្ចូល RAM ទំហំ 8GB ដែលធ្វើឲ្យ smartphone មួយនេះអាចបញ្ចេញសមត្ថភាពខ្លាំងក្លាពេលកំពុងដំណើរការនិងបដូរកម្មវិធីនានានៅក្នុងពេលតែមួយផងដែរយោងទៅតាមគេហទំព័រ Antutu Benchmark Redmi K30S នេះទទួលបានពិន្ទុរហូតដល់ 63277 ដែលមានន័យថាវាអាចដំណើរការបានយ៉ាងល្អបំផុតបើប្រៀបជាមួយនឹងទូរស័ព្ទដទៃទូរស័ព្ទនេះអាចប្រើប្រាស់ជាមួយកម្មវិធីនិងអាចប្រើប្រាស់ជាមួយ game ដែលមាន graphic ធំៗបានយ៉ាងរលូនដោយមិនមានភាពរអាក់រអួលនោះឡើយសរុបមកបើសិនជាអ្នកចូលចិត្តថតរូបត្រូវការកាមេរ៉ាច្បាស់វីដេអូកម្រិត 8K និង 4K ព្រមទាំងជាអ្នកចូលចិត្តលេង game ក្នុងរយៈពេលយូរត្រូវការថ្មកាន់បានយូរព្រមទាំងតម្លៃសមរម្យផងដែរនោះលោកអ្នកអាចពិចារណា Xiaomi Redmi K30S បានផងដែរសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះសូមជួយ like share comment subscribe ផងសូមអរគុណ